យើងសូមងាកមកជម្រាបពីព័ត៌មានអន្តរជាតិវិញដោយផ្ដើមចេញពីប្រទេសចិនស្ពានឆ្លងកាត់សមុទ្រដ៏វែងជាងគេលើពិភពលោកដែលតភ្ជាប់រវាងហុងកុងម៉ាកាវនិងចិនបានបើកសម្ពោធជាផ្លូវការនៅថ្ងៃអង្គារនេះខណៈដែលប៉េកាំងកំពុងតែចង់បង្ហាញឲ្យឃើញថាហុងកុងនៅតែជាដែនអធិបតេយ្យភាពរបស់ចិនលោកប្រធានាធិបតីចិនស៊ីជីនពីងបានចូលរួមនៅក្នុងពិធីបើកសម្ពោធស្ពាននេះនៅទីក្រុងស៊ូហៃស្ពានដ៏វែងជាងគេលើលោកនេះនឹងដាក់ឲ្យដំណើរការប្រើប្រាស់នៅថ្ងៃពុធស្អែកនេះបន្ទាប់ពីមានការសម្ពោធនៅថ្ងៃនេះសូមបញ្ជាក់ថាស្ពានតម្លៃរាប់ពាន់លានដុល្លារនេះមានប្រវែង55គីឡូម៉ែត្រឆ្លងកាត់សមុទ្រដែលរួមមានទាំងផ្លូវស្ពានពោះនិងផ្លូវរុងក្រោមទឹកដែលតភ្ជាប់ពីកោះឡាន់ទូសរបស់ហុងកុងទៅកាន់ទីក្រុងស៊ូហៃនិងទឹកដីល្បែងម៉ាកាវចំណែកក៏ដោយលទ្ធផលនៃហេដ្ឋារចនាសម្ព័ន្ធស្ពាននេះកំពុងតែរងការរិះគន់ថាជាចេតនារបស់ចិនដែលចង់តភ្ជាប់និងបំបិទសិទ្ធិឯករាជ្យរបស់ហុងកុងតើតោងតនឹងចិនដែរប្រទេសចិននិងប្រទេសសមាជិកអាស៊ានបានចាប់ផ្ដើមធ្វើសម្ពោធរួមគ្នាជាលើកទី1ពីថ្ងៃច័ន្ទដល់ថ្ងៃអាទិត្យនៅក្នុងសប្ដាហ៍នេះនៅសមុទ្រចិនខាងត្បូងសម្ពោធរួមគ្នានេះគឺជាសញ្ញានៃភាពធូរស្រាលមួយនៅក្នុងតំបន់ជាទីដែលប្រទេសមួយចំនួនកំពុងតែប្រឈមមុខដាក់គ្នាក្នុងចំនួនទាមទារដណ្ដើមទឹកដីនៅដែនសមុទ្រចិនខាងត្បូងសូមស្ដាប់នីបេណាដេតយោងតាមការគូបញ្ជារបស់ទូតរដ្ឋចិននាវាចម្បាំងចិនចំនួន8គ្រឿងបានធ្វើដំណើរចាក់ចេញពីកំពង់ផែសុងចងក្នុងខេត្តខ្វាន់ដុងភាគខាងត្បូងប្រទេសចិននិងកងទ័ពចំនួន 1,200 នាក់ទៅចូលរួមនៅក្នុងប៉ុលបាត់ការសម្យុទ្ធរួមគ្នានេះគូបញ្ជាក់ថាប្រទេសចិនជាអ្នកទាមទារជាម្ចាស់គ្រប់គ្រងដែនសមុទ្រចិនខាងត្បូងស្ទើរតែដាច់មុខតែម្នាក់ឯងចំណែកបណ្ដាប្រទេសដទៃទៀតដែលនៅតាមដងសមុទ្រនោះរួមមានហ្វីលីពីនវៀតណាមប្រ៊ុយណេនិងម៉ាឡេស៊ីក៏បានអះអាងថាតំបន់ដែនសមុទ្រចិនខាងត្បូងក៏ជាដែនអធិបតេយ្យរបស់ខ្លួនដែរមិនតែប៉ុណ្ណោះប្រទេសនីមួយៗបានធ្វើការទូតនៅលើកោះជាច្រើនផងទីក្រុងប៉េកាំងវិញដើម្បីសង្កត់បន្ថែមទៅលើការទាមទាររបស់ខ្លួនបានធ្វើសកម្មភាពពង្រីកឥទ្ធិពលយោធារបស់ខ្លួនតាមរយៈការសាងសង់និងការបោះទីតាំងយោធាចិននៅលើកោះសិប៉ានិមិត្តខ្លះៗនៅក្នុងសមុទ្រចិនខាងត្បូងអាមេរិកវិញក្នុងគោលបំណងប្រឆាំងនឹងវត្តមានដ៏ក្រៃលែងនានារបស់ចិននៅក្នុងដែនសមុទ្រជាប់ចំនួននោះទីក្រុង Washington ដែលជាមហាអំណាចកងទ័ពជើងទឹកដែលលេចធ្លោខ្លាំងជាងគេនៅតំបន់អាស៊ីបានធ្វើការបើកបរនាវាចម្បាំងរបស់ខ្លួនដើម្បីឆ្លងកាត់ជារឿយៗលើពីនេះយន្តហោះរបស់អាមេរិកបានបើកប្រតិបត្តិការតាមដែនអាកាសនៅក្បែរតំបន់កោះនានាដែលគ្រប់គ្រងដោយប៉េកាំងប្រតិបត្តិការអាកាសនេះត្រូវបានអាមេរិកដាក់រហស្សញ្ញាមថាសេរីភាពនៃការរករកសូមបញ្ជាក់ថាសម្ពាធរួមគ្នារវាងចិននិងអាស៊ាននេះនឹងត្រូវប្រព្រឹត្តទៅរហូតដល់ថ្ងៃអាទិត្យខាងមុខតាមរយៈសម្ពាធជានេះភាគីចិននិងអាស៊ានបានថ្លែងថាខ្លួនមានបំណងចង់លើកស្ទួយដល់ស្ថិរភាពនិងកាត់បន្ថយភាពតានតឹងនៅក្នុងតំបន់សមុទ្រចិនខាងត្បូងសិង្ហបុរីដែលជាប្រទេសចាត់ចែងសម្ពាធរួមគ្នាជាមួយប៉េកាំងក៏ព្រមទាំងប្រទេសថៃប្រ៊ុយណេវៀតណាមនិងហ្វីលីពីនក៏បានប្រញាប់ប្រញាល់បញ្ជូននាវារបស់ខ្លួនទៅចូលរួមនេះឱកាសនោះដែរនេះជាការគូបញ្ជារបស់ក្រសួងការពារជាតិចិនចំណែកប្រទេសកម្ពុជាឥណ្ឌូនេស៊ីម៉ាឡេស៊ីនិងភូមាវិញក៏បានបញ្ជូនអ្នកសង្កេតការណ៍របស់ខ្លួនកាលពីយប់ថ្ងៃអាទិត្យម្សិលមិញក្រសួងការពាររបស់ប្រទេសចិនបានគូបញ្ជាក់ថាប៉ុលពតកាទាំងនេះនឹងជំរុញឲ្យមានការពង្រឹងនៅទំនុកទុកចិត្តរវាងគ្នាទៅវិញទៅមកជាពិសេសលើកស្ទួយដល់ទំនាក់ទំនងយោធារវាងប្រទេសចិននិងបណ្ដាប្រទេសអាស៊ានផងដែរ
នាយករដ្ឋមន្ត្រីជប៉ុនលោក Shinzo Abe គ្រោងនឹងធ្វើដំណើរទស្សនកិច្ចដ៏កម្រមួយក្នុងប្រទេសចិននៅសប្តាហ៍នេះដើម្បីពង្រឹងទំនាក់ទំនងនិងបង្កើនភាពជាដៃគូសេដ្ឋកិច្ចថ្មីជាមួយគ្នាខណៈដែលប្រទេសទាំងពីរកំពុងតែស្ថិតនៅក្រោមការដាក់សម្ពាធពាណិជ្ជកម្មពីសហរដ្ឋអាមេរិកនេះគឺជាដំណើរទស្សនកិច្ចរបស់នាយករដ្ឋមន្ត្រីជប៉ុនលើកដំបូងកាលពីឆ្នាំ2011មកហើយវាក៏ជាការរំពឹងថាអាចជួសជុលចំណងមិត្តភាពរវាងគ្នាទៅវិញទៅមកផងដែរបន្ទាប់ពីប្រទេសទាំងពីរបានផ្តាច់ចំណងមិត្តភាពកាលពីឆ្នាំ2012ជុំវិញការដណ្ដើមប្រជុំកោះដែលពេកាំងអះអាងថាគឺជារបស់ខ្លួននោះរដ្ឋាភិបាលអូស្ត្រាលីនៅថ្ងៃអង្គារនេះបានបង្ហាញពីទណ្ឌកម្មប្រឆាំងនឹងមន្ត្រីយោធាដ៏មានអំណាច5នាក់ក្នុងប្រទេសភូមាដែលត្រូវសហគមន៍អន្តរជាតិចោទប្រកាន់ថាបានប្រើអំពើហិង្សាបំពានលើក្រុមជនជាតិភាគតិចរ៉ូហីងយ៉ាមិនខុសពីអាមេរិកនិងសហភាពអឺរ៉ុបអូស្ត្រាលីបានប្រកាសថាគេនឹងបង្កកទ្រព្យសម្បត្តិមន្ត្រីយោធា5នាក់ដែលជាអ្នកបញ្ជាឲ្យមានប្រតិបត្តិការសម្លាប់ជនជាតិភាគតិចរ៉ូហីងយ៉ាដើម្បីឲ្យពួកគេទទួលខុសត្រូវលើការរំលោភសិទ្ធិមនុស្សនេះមន្ត្រីយោធា5នាក់ដែលគេជឿថាមានមួយចំនួនបានចោះចេញពីតំណែងហើយក៏ដោយនោះក៏នឹងត្រូវហាមឃាត់មិនឲ្យចូលទៅក្នុងទឹកដីអូស្ត្រាលីផងដែរប្រធានាធិបតីអាមេរិកលោកដូណាល់ត្រាំបាននិយាយនៅថ្ងៃច័ន្ទថាអាមេរិកនឹងចាប់ផ្ដើមកាត់ផ្ដាច់ជំនួយដល់ប្រទេស3នៅតំបន់អាមេរិកកណ្ដាលដោយសារតែជនអន្តោប្រវេសន៍ហុងដូរ៉ាស់បានលើកគ្នាជាក្រុមសម្រុកមកកាន់ព្រំដែនសហរដ្ឋអាមេរិកអង្គការសហប្រជាជាតិបាននិយាយថាមានប្រជាជនជាង 7,000 នាក់បាននឹងកំពុងតែធ្វើដំណើរមកកាន់សហរដ្ឋអាមេរិកខណៈដែលមានក្រុមជនអន្តោប្រវេសន៍មួយចំនួនដែលក្នុងនោះរួមមានភាគច្រើនមកពីអាមេរិកកណ្ដាលបានទៅដល់ទឹកដីប្រទេសមិចស៊ិករួចហើយលោកត្រាំបានអំពាវនាវឲ្យដាក់ប្រទេសក្នុងភាពអាសន្ននិងបានប្រកាសឲ្យយោធាទាហានប្រុងប្រយ័ត្នការពារឲ្យមែនទែននៅតាមតំបន់ព្រំដែនក្រុមការពារសិទ្ធិអ្នកសារព័ត៌មាននៅថ្ងៃច័ន្ទម្សិលមិញបានបើកកិច្ចពិភាក្សាពីយុទ្ធនាការមួយនៅអង្គការសហប្រជាជាតិដើម្បីស្វែងរកកិច្ចព្រមព្រៀងក្នុងការការពារសិទ្ធិអ្នកដែលធ្វើការក្នុងប្រព័ន្ធផ្សព្វផ្សាយនៅជុំវិញពិភពលោកសហព័ន្ធអ្នកសារព័ត៌មានអន្តរជាតិហៅកាត់ថា IFJ បាននិយាយថាគោលបំណងនៃយុទ្ធនាការនេះគឺដើម្បីបញ្ចប់និទានភាពលើការប្រើអំពើហិង្សារំលោភសិទ្ធិអ្នកកសែតយុទ្ធនាការនេះធ្វើឡើងដើម្បីបញ្ឆេះកំហឹងជុំវិញករណីឃាតកម្មលើអ្នកកាសែតអារ៉ាប៊ីសាឌីតលោក Jamal Khashoggi IFJ បាននិយាយថាយុទ្ធនាការដែលគេបានជួបប្រជុំគ្នានៅការិយាល័យកណ្ដាលអង្គការសហប្រជាជាតិនេះគឺមានការពិភាក្សាជាមួយនឹងប្រទេសចំនួន15ដែលក្នុងនោះរួមមានទាំងក្រិចរុស្ស៊ីប៉ាគីស្ថានប៉េរូអ៊ីតាលីហើយនិងទុយនីស៊ីផងដែរតកតងទៅនឹងរឿងអ្នកកាសែតអារ៉ាប៊ីសាអូឌីតនេះផងដែរក្រោយប្រតិកម្មពីសហគមន៍លោកខាងលិចតកតងទៅនឹងហេតុការសម្លាប់អ្នកកាសែតលោក Jamal Khashoggi អារ៉ាប៊ីសាអូឌីតបានប្រកាសបញ្ជាក់នៅថ្ងៃច័ន្ទថាគ្មានចេតនាដាក់ទណ្ឌកម្មប្រេងប្រឆាំងនឹងក្រុមប្រទេសលោកខាងលិចដោយអ្វីដែលអារ៉ាប៊ីសាអូឌីតធ្លាប់បានធ្វើកាលពីឆ្នាំ1973នោះទេគ្មានចេតនាសោះបើទោះបីជាពេលនេះទំនាក់ទំនងជាមួយបច្ចិមលោកហាក់ដូចជារអាក់រអួលបន្តិចក៏ដោយនេះបើតាមប្រសាសន៍របស់លោករដ្ឋមន្ត្រីក្រសួងធម្មពលអារ៉ាប៊ីសាអូឌីតអៀងសុកមាញ់ជូនព័ត៌មានតម្លៃប្រេងអាចនឹងឡើងថ្លៃតែមិនមែនជាទណ្ឌកម្មរបស់អារ៉ាប៊ីសាអូឌីតប្រឆាំងនឹងអ្នកណាឡើយអារ៉ាប៊ីសាអូឌីតគឺជាប្រទេសមានទំនួលខុសត្រូវខ្ពស់តាំងពីជាច្រើនទសវត្សរ៍មកអារ៉ាប៊ីសាអូឌីតប្រើវិស័យប្រេងជាឧបករណ៍សេដ្ឋកិច្ចប្រកបដោយការទទួលខុសត្រូវនិងដាក់ឲ្យនៅដាច់ដោយឡែកពីនយោបាយនេះគឺជាសេចក្តីបញ្ជាក់លម្អិតរបស់រដ្ឋមន្ត្រីក្រសួងធម្មពលអារ៉ាប៊ីសាអូឌីតទៅកាន់ភ្នាក់ងារសារព័ត៌មានផ្លូវការរុស្ស៊ីដោយអះអាងទៀតថាអារ៉ាប៊ីសាអូឌីតប្រកាន់ខ្ជាប់នយោបាយរក្សាស្ថិរភាពទីផ្សារនិងកំណើនសេដ្ឋកិច្ចពិភពលោក
ក៏ប៉ុន្តែអារ៉ាប៊ីសាអូឌីតមិនអាចធានាថាតម្លៃប្រេងឆៅមិនឡើងថ្លៃលើសពី100ដុល្លារក្នុងមួយបារីលឡើយពីព្រោះសក្តានុពលផលិតប្រេងនៅលីប៊ីនីជេរីយ៉ាមិចស៊ីកនិងវេណេស៊ុយអេឡាធ្លាក់ចុះយ៉ាងខ្លាំងហើយម្យ៉ាងទៀតគេមិនដឹងថាតើអ៊ីរ៉ង់ដែលជាប់ទណ្ឌកម្មពិភពលោកគិតយ៉ាងណាចំពោះនយោបាយប្រេងរបស់គេទេបើតាមលោករដ្ឋមន្ត្រីអារ៉ាប៊ីសាអូឌីតនឹងបង្កើនការបូមប្រេងពី 10.7 លានធុងក្នុងមួយថ្ងៃទៅ11ឬក៏12លានធុងក៏ថាបានហើយក្រុមហ៊ុនប្រេងជាតិនឹងចាប់អារម្មណ៍សហការចម្រាញ់ប្រេងជាមួយនឹងក្រុមហ៊ុនរុស្ស៊ីសេចក្តីប្រកាសរបស់រដ្ឋមន្ត្រីក្រសួងថាមពលអារ៉ាប៊ីសាអូឌីតនេះធ្វើឡើងបន្ទាប់ពីបណ្ដាប្រទេសលោកខាងលិចធំៗបានបង្ហាញភាពមិនទុកចិត្តចំពោះទីក្រុងរីយ៉ាដដែលព្រមទទួលស្គាល់ថាអ្នកកាសែតខាស៊ូស៊ីត្រូវបានសម្លាប់នៅក្នុងស្ថានកុងស៊ុលអារ៉ាប៊ីសាអូឌីតអាឡម៉ង់បានព្រមានការពីថ្ងៃអាទិត្យថាមិននាំអាវុធទៅអារ៉ាប៊ីសាអូឌីតទេក្នុងសភាពបែបនេះហើយលោកដូណាល់ត្រាំក៏បានប្រកាសគិតគូរចង់ដាក់ទណ្ឌកម្មដែរដែលបានធ្វើឲ្យរីយ៉ាដបញ្ចេញប្រតិកម្មសន្យាសងសឹកតបវិញសូមបញ្ជាក់ថាកាលពីឆ្នាំ1973សមាជិកអង្គការ OPEC ចំនួន6នៅក្នុងតំបន់ឈូងសមុទ្រពែក្នុងនោះក៏មានអារ៉ាប៊ីសាអូឌីតមួយផងបានដំឡើងថ្លៃប្រេង 70% និងចេញក្រិតដាក់ទណ្ឌកម្មប្រឆាំងប្រទេសលោកខាងលិចពីបទគាំទ្រអ៊ីស្រាអែលទណ្ឌកម្មនោះបានជំរុញឲ្យតម្លៃប្រេងឥន្ធនៈឡើងថ្លៃយ៉ាងខ្លាំងនិងមានវិបត្តិប្រេងពិភពលោកយ៉ាងធ្ងន់ធ្ងរលោក Adel Al-Jubeir ប្រមុខការទូតអារ៉ាប៊ីសាអូឌីតកាលពីថ្ងៃអាទិត្យបានផ្ដល់បទសម្ភាសន៍ឲ្យទូរទស្សន៍អាមេរិកកាំង Fox News នៅក្នុងបទសម្ភាសន៍នោះលោក Jubeir បានបញ្ជាក់ច្បាស់ថារដ្ឋាភិបាលអារ៉ាប៊ីសាអូឌីតមិនដឹងថាតើអ្នកកាសែតជនជាតិអារ៉ាប៊ីសាអូឌីតលោក Jamal Khashoggi ត្រូវបានសម្លាប់យ៉ាងម៉េចហើយក៏មិនដឹងថាសាកសពរបស់គាត់នៅឯណានោះដែរការអះអាងរបស់លោក Jubeir បានធ្វើឡើងបន្ទាប់ពីក្រុងរីយ៉ាដបានទទួលស្គាល់មរណភាពរបស់លោក Khashoggi ក្នុងស្ថានកុងស៊ុលអារ៉ាប៊ីសាអូឌីតប្រចាំទីក្រុងអ៊ីស្តង់ប៊ុលប្រទេសទួរគីកាលពីថ្ងៃទី2ខែតុលាតែលោក Jubeir បានគូបញ្ជាក់បន្ថែមថារាជទាយាទអារ៉ាប៊ីសាអូឌីតសាល់ម៉ាន់មិនបានដឹងពីប្រតិបត្តិការសម្លាប់លោក Khashoggi ទេនិងថាមរណភាពរបស់លោក Khashoggi គឺជាកំហុសឆ្គងមួយដ៏អស្ចារ្យសូមស្ដាប់ប្រសាសន៍របស់លោក Adel Al-Jubeir First of all, we're not an authoritarian government. We're a monarchy. We have our checks and balances. We have our systems. The individuals. ជាដំបូងខ្ញុំចង់បញ្ជាក់ថាយើងមិនមែនជារដ្ឋាភិបាលផ្ដាច់ការទេ។យើងជារាជាធិបតេយ្យ។យើងមានអំណាចនិងមានអ្នកប្រឆាំង។យើងមានប្រព័ន្ធមួយ។ក្រុមមនុស្សទាំងនេះបានប្រព្រឹត្តទង្វើមួយនៅក្រៅក្របខ័ណ្ឌ។ទង្វើមួយនេះជាកំហុសឆ្គងដ៏អស្ចារ្យ។ពិសេសក្នុងពេលដែលពួកគេបានព្យាយាមលាក់បាំងវា។តាំងពីជាង18ឆ្នាំនិងតាំងពីការបង្កើតរដ្ឋទំនើបមួយអារ៉ាប៊ីសាអូឌីតមិនដែលប្រកាន់យកនៅអកប្បកិរិយារបៀបនឹងហើយក៏មិនដែលបានធ្វើអំពើរបៀបនឹងដែរគឺជាការភ្ញាក់ផ្អើលមួយជាកំហុសឆ្គងមួយគឺជាទង្វើអូក្រិដ្ឋកម្មហើយក្រុមជនដៃដល់ត្រូវតែទទួលទោសក្រុមមនុស្សដែលបានចូលរួមសម្លាប់លោកហ្សាម៉ាល់ខាស៊ូស៊ីមិនមែនជាមនុស្សជំនិតនឹងរាជទាយាទបែនសាម៉ាន់ទេរូបថតបានបង្ហាញពីក្រុមបុគ្គលិកដែលអាចចូលរួមនៅក្នុងប្រតិបត្តិការនេះឬប្រតិបត្តិការនោះតែគ្មានភស្តុតាងណាមួយដែលអាចបញ្ជាក់ថាក្រុមមនុស្សនៅក្នុងរូបភាពនោះជាមនុស្សស្និទ្ធនឹងរាជទាយាទបែនសាម៉ាន់ឡើយរាជទាយាទបែនសាម៉ាន់បានបដិសេធលើព័ត៌មាននេះហើយព្រះអង្គម្ចាស់មិនបានដឹងពីប្រតិបត្តិការសម្លាប់លោកខាស៊ូស៊ីទេសូម្បីតែអ្នកទទួលខុសត្រូវជាន់ខ្ពស់នៃក្រសួងស៊ើបការណ៍សម្ងាត់អារ៉ាប៊ីសាអូឌីតក៏មិនបានដឹងរឿងនេះដែរប្រតិបត្តិការមួយនេះបានរៀបចំដោយក្រុមមនុស្សពាលពួកគេបានប្រព្រឹត្តកំហុសឆ្គងដែលបានសម្លាប់លោកខាស៊ូស៊ី
នៅក្នុងស្ថានកុងស៊ុលហើយបានព្យាយាមលាក់បាំងរដ្ឋកម្មរបស់ពួកគេ This was an operation that was a rogue operation. They made the mistake when they killed Jamal Khashoggi in the consulate and they tried to cover up for it.យើងសូមបញ្ជាក់ព័ត៌មានអន្តរជាតិដល់និយាយពីបញ្ហាផ្ទៃក្នុងនៅប្រទេសអូស្ត្រាលីនាយករដ្ឋមន្ត្រីអូស្ត្រាលីលោក Scott Morrison នៅថ្ងៃច័ន្ទម្សិលមិញបានសម្ដែងការសុំទោសជាសាធារណៈដល់ជនរងគ្រោះនៃអំពើរំលោភផ្លូវភេទទន្ទឹមនៅនឹងនេះនៅចំពោះមុខសភានាយករដ្ឋមន្ត្រីអូស្ត្រាលីក៏បានទទួលស្គាល់ថាអូស្ត្រាលីពំបានចាត់វិធានការឲ្យបានដិតដល់នៅក្នុងការប្រយុទ្ធកម្ចាត់ទល់នឹងអំពើអុក្រិតកម្មដ៏អាក្រក់នេះនោះទេសូមស្ដាប់នេះ Bernadette នៅក្នុងសន្ទរកថាមួយដែលត្រូវបានទូតអូស្ត្រាលីចាប់ផ្សាយបន្តផ្ទាល់នៅថ្ងៃច័ន្ទនេះនាយករដ្ឋមន្ត្រីអូស្ត្រាលីលោក Scott Morrison បានថ្លែងសូមទោសជាសាធារណៈចំពោះជនរងគ្រោះទាំងអស់ដោយសារអំពើរំលោភផ្លូវភេទលើកុមារលោក Morrison បានថ្លែងបរាថាអំពើរំលោភផ្លូវភេទលើកុមារត្រូវបានធ្វើឡើងដោយជនអូស្ត្រាលីប្រឆាំងនឹងប្រជាជនអូស្ត្រាលីនិងដោយពួកសត្រូវដែលមានវត្តមានជាមួយប្រជាជនអូស្ត្រាលីក្នុងនាមជាជាតិមួយអូស្ត្រាលីពំបានបំពេញកាតព្វកិច្ចឲ្យបានដិតដល់និងបានបោះបង់ចោលពួកគេដែលជាជនរងគ្រោះនេះជាអំពើមួយដែលអូស្ត្រាលីពំអាចលុបលាងនៅអាម៉ាស់មុខបានឡើយប្រកបដោយភាពរំជួលចិត្តយ៉ាងខ្លាំងនាយករដ្ឋមន្ត្រីអូស្ត្រាលីបានថ្លែងបន្ថែមទៀតថាអំពើហិង្សាបំពានផ្លូវភេទលើកុមារនេះត្រូវបានប្រព្រឹត្តទៅនៅក្នុងរង្វង់ស្ថាប័នសាសនានានានិងក្នុងស្ថាប័នរដ្ឋផងដែរគួររំលឹកថាបន្ទាប់ពីមានការបរិហារអំពើរំលោភបំពានផ្លូវភេទលើកុមារអរិយពេលជិតមួយទសវត្សរ៍កន្លងមកនៅទីបំផុតទៅរដ្ឋាភិបាលអូស្ត្រាលីនៅឆ្នាំ2012បានសុខចិត្តចុះចាញ់នៅក្រោមសម្ពាធសាធារណៈនិងបានបង្កើតគណៈកម្មការស៊ើបអង្កេតមួយនៅលើអំពើអុក្រិតកម្មរំលោភផ្លូវភេទលោកកូម៉ានីនៅទីបំផុតនៅចុងឆ្នាំ2017គណៈកម្មការស៊ើបអង្កេតនៅលើអំពើអូក្រិតកម្មរំលោភផ្លូវភេទលោកកូម៉ាបានចេញរបាយការណ៍ដ៏ធ្ងន់ធ្ងរមួយបន្ទាប់ពីមានជនចំនួនជាង 15,000 នាក់បានធ្វើការតាក់ទងនិងបានរៀបរាប់ប្រាប់ថាពួកគេសុទ្ធតែជាជនរងគ្រោះដោយអំពើរំលោភបំពានផ្លូវភេទលោកកូម៉ាក្រុមការបិទបាំងរបស់ព្រះវិហារមណ្ឌលកូម៉ាកំព្រាក្លឹបកីឡាសាលារៀនឬក៏អង្គការយុវជនក្នុងរយៈពេលអស់ជាច្រើនទសវត្សរ៍ទន្ទឹមនេះស្ថាប័នចំនួនជាង 4,000 កន្លែងត្រូវជាប់ចោទប្រកាន់ក្នុងនោះក៏មានអង្គភាពកាតូលិកជាច្រើនផងដោយបរិហារអំពើរំលោភបំពានផ្លូវភេទលើកុមារថាជាអំពើអកតកម្មនាយករដ្ឋមន្ត្រីអូស្ត្រាលីបានធ្វើការសុំទោសនៅថ្ងៃនេះដល់បណ្ដាកុមារដែលជាជនរងគ្រោះសុំទោសចំពោះមាតាបិតារបស់កុមាររងគ្រោះដែលរដ្ឋអូស្ត្រាលីមិនបានចាត់វិធានការឲ្យបានដិតដល់នៅក្នុងការប្រយុទ្ធប្រឆាំងកំចាត់ទល់នឹងអំពើអកតកម្មដ៏អាក្រក់ជាទៀតនេះនិងសុំទោសផងដែរចំពោះជនរងគ្រោះដែលជាអ្នកចំនួនមុននិងជាអ្នកចំនួននេះបច្ចុប្បន្ននេះកាលពីថ្ងៃអាទិត្យទី21ខែតុលាព្រះមហាក្សត្រនៃប្រទេសយូដានីអាប់ដាឡាទី2បានប្រកាសថាព្រះអង្គមិនបន្តកងត្រាទុកដីចំនួន2កន្លែងនៅតាមព្រំដែនឲ្យប្រទេសអ៊ីស្រាអែលដោយដែលមានចែងនៅក្នុងកិច្ចព្រមព្រៀងសន្តិភាពឆ្នាំ1994ទៀតនោះឡើយព្រះចៅអាប់ដាឡាទី2បានលើកហេតុផលទៅពន្យល់ដោយគូបញ្ជាក់ថាព្រះអង្គគោរពតាមឆន្ទៈរបស់ប្រទេសនិងប្រជារាស្ត្រអ្វីទៅជាមូលហេតុពិតនឹងថាតើកិច្ចព្រមព្រៀងសន្តិភាពរវាងប្រទេសយូដានីហើយនិងប្រទេសអ៊ីស្រាអែលផ្ដើមរង្គោះរង្គើហើយឬក៏យ៉ាងណាសូមស្ដាប់បទអន្តរាគមន៍របស់គុជគុនធីរ៉ាកាលពី25ឆ្នាំមុនពលក្នុងឆ្នាំ1994ប្រទេសអ៊ីស្រាអែលនិងប្រទេសយូដានីបានចុះកិច្ចព្រមព្រៀងសន្តិភាពរវាងគ្នា
នៅក្នុងកិច្ចព្រមព្រៀងកាលនោះរដ្ឋាភិបាលទីក្រុងអាម៉ាន់បានយល់ព្រមទុកដីចំនួន2កន្លែងគឺតំបន់ប៉ាគូរ៉ាណាហារ៉ាយីមនិងតំបន់អាល់ហ្គាមស៊ូហ្វានៅតាមព្រំដែនឲ្យកសិករអ៊ីស្រាអែលធ្វើស្រែចម្ការដោយមិនយកឈ្នួលរយៈពេល25ឆ្នាំនិងអាចពន្យារពេលបានតាមធម្មតាកុងត្រា25ឆ្នាំនឹងត្រូវផុតកំណត់នៅឆ្នាំ2019ខាងមុខតែព្រះមហាក្សត្រយ៉ូដានីអាប់ដាឡាទី2បានប្រាប់ឲ្យដឹងជាមុនថាព្រះអង្គមិនចង់ពន្យារពេលបន្ថែមទៀតទេហេតុអ្វីព្រះអង្គបានគូបញ្ជាក់នៅក្នុងសារបណ្ដាញសង្គម Twitter ថាគ្រប់ការសម្រេចចិត្តរបស់ព្រះអង្គគឺដើម្បីបម្រើប្រទេសនិងប្រជារាស្ត្រយ៉ូដានីការលើកឡើងរបស់ព្រះចៅអាប់ដាឡាទី2យ៉ាងដូចនេះពិតជាមិនខុសទេមិនខុសព្រោះអរិយពេលជាច្រើនខែកន្លងមកហើយដែលមានក្រុមអ្នកតំណាងរាស្ត្រយ៉ូដាននីជិត80អ្នករួមទាំងសង្គមស៊ីវិលបានអំពាវនាវដល់ព្រះអង្គកុំឲ្យបន្តកងត្រាពិសេសឲ្យអ៊ីស្រាអែលនិងយកដីទាំងពីរតំបន់នោះត្រឡប់វិញគួររំលឹកថាបន្ទាប់ពីប្រទេសអេស៊ីបយ៉ូដាននីជាប្រទេសអារ៉ាប់ទី2នៅក្នុងតំបន់ដែលបានចុះកិច្ចព្រមព្រៀងសន្តិភាពជាមួយអ៊ីស្រាអែលលោកនាយករដ្ឋមន្ត្រីអ៊ីស្រាអែលណេតាន់យ៉ាហ៊ូបានបញ្ចេញប្រតិកម្មភ្លាមៗតែជាប្រតិកម្មប្រយ័ត្នប្រយែងដោយត្រឹមអះអាងថាកិច្ចព្រមព្រៀងសន្តិភាពរវាងអ៊ីស្រាអែលនិងយ៉ូដាននីមានអំឡែងមិនអាចកាត់ថ្លៃបានរវាងប្រទេសទាំងពីរចំណែកមន្ត្រីផ្លូវការអ៊ីស្រាអែលសង្ឃឹមថាទីក្រុងតេឡាវីនិងអាម៉ាន់អាចរកឃើញដំណោះស្រាយមួយដែលទទួលយកបានទាំងអស់គ្នាដោយរក្សាទុកខ្លឹមសារទាំងស្រុងរបស់កិច្ចព្រមព្រៀងសន្តិភាពដែលមានស្រាប់បើពិនិត្យមើលមួយផ្លែទៅប្រតិកម្មរបស់ព្រះចៅអាប់ដាឡាទី2ដែលចង់លុបចោលឧបសម្ព័ន្ធចំនួន2នៅក្នុងកិច្ចព្រមព្រៀងសន្តិភាពឆ្នាំ1994ជាមួយអ៊ីស្រាអែលក៏រក្សាតែព្រះអង្គទទួលគម្រាមផ្ទៃក្នុងខ្លាំងពេកតែបើពិនិត្យមើលឲ្យបានស៊ីជម្រៅបន្តិចទៅទើបឃើញថាមានហេតុផលចំនួន3ដែលព្រះចៅអាប់ដាឡាទី2ក្តៅក្រហាយមិនសប្បាយចិត្តនឹងជំហររបស់រដ្ឋាភិបាលអ៊ីស្រាអែលក្រោមការដឹកនាំរបស់លោកណេតាន់យ៉ាហ៊ូហេតុផលទី1អពតមានកិច្ចចរចានយោបាយពិតប្រាកដជាមួយភាគីប៉ាឡេស្ទីននិងការដែលរដ្ឋាភិបាលអ៊ីស្រាអែលបន្តសាងសង់លំនៅឋានឲ្យពលរដ្ឋអ៊ីស្រាអែលលើដែនដីប៉ាឡេស្ទីនក្នុងតំបន់ស៊ីយ៉ូដានីស្ថានភាពមួយនេះហាក់កាន់តែដុនដាបខ្លាំងជាមួយនឹងការឡើងកាន់តំណែងប្រធាននៃតំណែងអាមេរិករបស់លោកដូណាល់ត្រាំធ្ងន់ធ្ងរជាងនេះគឺការដែលលោកត្រាំផ្ដាច់លុយកាក់ដល់អង្គការអ៊ុនវ៉ាដែលទទួលជួយជនភៀសខ្លួនប៉ាឡេស្ទីនក្នុងនោះមាន2លានអ្នកកំពុងជ្រកកោនក្នុងទឹកដីយ៉ូដានីហេតុផលទី2យ៉ូដានីក្តៅក្រហាយនឹងអ៊ីស្រាអែលតាក់ទងនឹងការគ្រប់គ្រងទីលានវិហារអ៊ីស្លាមដែលជាទីកន្លែងសក្ការៈក្នុងទីក្រុងយេរូសាឡឹមខាងកើតទីកន្លែងសក្ការៈមួយនេះទទួលបន្ទុកចាត់ចែងដោយប្រទេសយ៉ូដានីតាមរយៈអង្គការវ៉ាត់ជាគោលការណ៍ទីកន្លែងសក្ការៈមួយនេះត្រូវរក្សាស្ថានភាពដដែលមានន័យថាអ្នកកាន់សាសនាផ្សេងក្រៅពីអ៊ីស្លាមក៏មានសិទ្ធិចូលដែរពលរដ្ឋយូវីសអាចទៅកាន់កន្លែងនោះដោយភ្ញៀវទេសចរបរទេសផ្សេងទៅតាមពេលម៉ោងកំណត់និងគ្មានសិទ្ធិបន់ស្រន់ទេតែរយៈពេលចុងក្រោយនេះមានពួកយូវីសជ្រុលនិយមកាន់តែច្រើនឡើងនាំគ្នាទៅកាន់ទីនោះពិសេសក្នុងពេលបុណ្យយូវីសដោយមានទាំងការការពារពីកម្លាំងប៉ូលីសអ៊ីស្រាអែលទៀតផងទីក្រុងអាម៉ាន់យល់ឃើញថាពួកស្ដាំនិយមអ៊ីស្រាអែលកំពុងបំផ្លាញលក្ខន្តិកៈរបស់ទីកន្លែងសក្ការៈមួយនោះចំណែកហេតុផលទី3ចុងក្រោយគឺការមើលមុខគ្នាមិនចំរវាងអ៊ីស្រាអែលនិងយ៉ូដានីក្នុងរឿងរ៉ាវមួយចំនួន
ជាស្ដែងក្នុងខែកក្កដាឆ្នាំ2017ឆ្នាំការពារស្ថានទូតអ៊ីស្រាអែលប្រចាំយ៉រដានីបានសម្លាប់ពលរដ្ឋយ៉រដានីម្នាក់ដោយចោទថាបានព្យាយាមចាក់រូបគេកាលនោះអ៊ីស្រាអែលបានដកមន្ត្រីការទូតរបស់ខ្លួនទាំងអស់ចេញពីប្រទេសយ៉រដានីគេត្រូវរងចាំដល់ខែមករាឆ្នាំ2018ទើបរដ្ឋាភិបាលអ៊ីស្រាអែលសម្ដែងការសោកស្ដាយចំពោះអ្វីដែលបានកើតឡើងបន្ទាប់មកទំនាក់ទំនងការទូតរវាងប្រទេសទាំងពីរក៏បានផ្ដើមមករកភាពប្រក្រតីឡើងវិញតើកិច្ចព្រមព្រៀងសន្តិភាពរវាងអ៊ីស្រាអែលនិងយ៉រដានីផ្ដើមរង្គោះរង្គើហើយឬយ៉ាងណាវាហាក់ដូចជារហ័សពេកដែលគេហ៊ានសន្និដ្ឋានយ៉ាងម៉េចនោះអ្វីដែលគេដឹងយ៉រដានីគ្មានហេតុផលអ្វីដែលត្រូវសើរើពិនិត្យមើលលើកិច្ចព្រមព្រៀងសន្តិភាពជាមួយអ៊ីស្រាអែលឡើងវិញទេចំណែកអ៊ីស្រាអែលសង្ឃឹមរក្សាទុកទាំងស្រុងនៅខ្លឹមសារដែលមានចែងនៅក្នុងកិច្ចព្រមព្រៀងសន្តិភាពនោះតែយ៉ាងណាក៏ដោយចង់ឬមិនចង់នៅចំពោះមុខភាគីទាំងពីរត្រូវខិតខំសម្រុះសម្រួលភាពប្រឆាំងនិងព្យាយាមព្យាបាលបន្ថែមទៀតលើស្នាមរបួសដែលមានស្រាប់